សូមជម្រាបសួរលោកដានៀងមនស្សដាប់ទាំងអស់នៅគុកទទីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកខ្ញុំបាទកុសលកញ្ញាសោមាអ្នកស្រីមឹងទុំនៃសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃសុក្រទី16ខែកុម្ភៈគ្រិស្តសករាជ2760 នៅថ្ងៃនេះទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃសុក្រនេះរួមមានអំពីលោកកឹមសុខថាតឡាការត្រៀមចាប់ខ្លួនលោកខណៈមិនពន្យាពេលឲ្យរកមេធាវីសភីអាមេរិកថាការកែច្បាប់គណៈបកនយោបាយនិងនាំឲ្យកម្ពុជាទៅកាន់របបបកតែមួយអ្នកមានចំនួនដីធ្លីថាបើបញ្ចប់ចំនួននេះបានមុនបោះឆ្នោតអាចនឹងជួយបង្កើនប្រជាប្រិយភាពរដ្ឋាភិបាលរួមជាមួយនឹងដំណឹងសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនា
ដែលហ៊ុនសែននិងតុលាការក្រុមភ្នំពេញបានចាប់ឃុំលោកកឹមសុខអ្នកវិភាគឯករាជ្យនៅកម្ពុជានិងអំពីគម្រោងរបស់ក្រុមអ្នកតំណាងរាស្ត្រទាំងអស់របស់បកកណ្ដាលអំណាចនិងជួបជុំគ្នានៅសភាជាតិដើម្បីធ្វើសេចក្តីសម្រេចអនុម័តកែប្រែច្បាប់នៃគណៈបកនយោបាយនៅកម្ពុជាដែលគ្រោងនឹងជួបជុំនៅថ្ងៃទី20ខែកុម្ភៈឆាប់ៗខាងមុខនេះតែទៅនឹងរឿងទាំងនេះលោកណថាបណ្ឌិតរិទ្ធិពលវិភាគពុស្ដាអំពីករណីធំៗទាំង3ជួនជ
ចិត្តចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុស៊ីមអិននៅព្រឹកព្រលឹមថ្ងៃសុក្រនេះមានខ្ញុំសោមាសូមជូនខ្លឹមសារទស្សនាទៅតាមលំដាប់ដូចតទៅអ្នកខ្លមើលការអភិវឌ្ឍសង្គមនិងនយោបាយលោកកឹមសុខអះអាងថាការដែលតុលាការមិនទុកពេលឲ្យលោករកមេធាវីសម្រាប់តតាំងក្តីជាមួយលោកហ៊ុនសែននោះអាចជាផែនការរៀបចំចាប់ខ្លួនលោកកាលពីព្រឹកថ្ងៃទី16ខែកុម្ភៈលោកកឹមសុខបានដាក់ពាក្យសុំពន្យាពេលចូលបំភ្ល
ដែលបានបង្កប់ឲ្យលោកជោគបំភ្លឺនៅថ្ងៃទី15ខែកុម្ភៈពូលគឺរយៈពេល3ឬ4ខែតែប៉ុណ្ណោះដែលលោកថារយៈពេលខ្លីនេះមិនអាចរកមេធាវីការពារបាន លោកអ្នកនាងមនស្ដាប់ជាទីមេត្រីយើងខ្ញុំសូមជម្រាបបន្ថែមនៅព័ត៌មានចុងក្រោយទាក់ទងនឹងសវត្ថិភាពរបស់លោកកឹមសុខដែលជាអ្នកតាមដាននឹងវិភាគឯករាជ្យលើបញ្ហាសង្គមជាតិនៅកម្ពុជានេះគឺយើងខ្ញុំទៅទទួលបានដំណឹងមកថាសមត្ថកិច្ចនៃតុលាការក្រុងភ្នំពេញនឹងបានចាប់បញ្ជូនលោកកឹមសុខនៅរសៀលថ្ងៃសុក្រទី17ខែកុម្ភៈឆ្នាំ2017នេះចាប់នៅម៉ោងជាង3រសៀលបញ្ជូនទៅឃុំនៅពន្ធនាគារព្រៃសរនៅជ័យក
ត្រឹមតែតេតិនទៅនឹងសក្តីក្លាហានរបស់លោកក្នុងការហ៊ានធ្វើបាត់វិភាកស៊ីជំរឿអំពីចំណុចអវិជ្ជមានឆ្កឹះបង្ហាញអំពីចំណុចអក្រក់ដល់ហ៊ុនសែនបពុអ្នកកាន់អំណាចនិងបានបំពេញបំពេញច្បាប់ប៉ុណ្ណោះទេគឺអាចតេតិនទៅនឹងការបង្កើតមូលនិធិគំសក់ ដែលជាស្ថាប័នឯករាជ្យថ្មីមួយផងព្រោះថាប្រដេកគុណបុត្របន្ទិញព្រះសង្ឃខ្មែរអ្នកជំនាញមួយអង្គនៅកម្ពុជាដែលបានអមដំណើរលោកគឹមសុខទៅកាន់តុលាការសាលាដំបងរាជធានីព្រំពេញបានមានថេរវាទការអះអាងប្រាប់អ្នកសារព័ត៌មានថាចាប់ពីម៉ោង 11 ព្រឹកថ្ងៃសុក្រនេះ
đòi mau ngờ chương bay rồi xưa ngay sọc đó đá cứ prari anh nhá chmu xiêng sọc bàn xạ xua prà ông prà đại cho quân bụt bụt tình lập tố bắt đầu đồng tin mô lực thị cầm sống nông cứ xua tha ta nó nát trên nẹ bằng cát mô lực thị thamay mùi nì cho lâu nẹ niêng mình đã sạch đập tì tìm mệt trấy vật chịu xìm ăn nâng tam đàn cả đời này chạp khùm lục cầm sọc chỉ bằng to từ tiên đám bay nâng non dốc qua đầm miền bứt dốc một trái trái sai nghe bơ khả mục chung lộn nẹ sẽ đạp ở ban chế đẹp chụp qua đầm miền xôm ở cùn Việt dụ xìm ăn chia sầm lên trên rồng cửa ចូលនៅនាងមេអ្នកស្ដាប់ជាទីមេត្រីសមាជិកសភាអាមេរិកម្នាក់បានចាត់ទុកថាច្បាប់ស្ដីពីគណៈបកនយោបាយដែលកំពុងត្រូវបានសភាកម្ពុជាត្រៀមអនុម័តនេះអាចនឹងនាំឲ្យកម្ពុជាទៅកាន់ប្រទេសមួយដែលគ្រប់គ្រងដោយបកតែមួយសមាជិកសភាសហរដ្ឋអាមេរិកនឹងជាប្រធាននៃក្រុមសភាតំណាងរាស្ត្រទទួលបន្ទុកកម្ពុជាលោកអាឡានលូវិនថន បានប្រតិកម្មទៅនឹងគម្រោងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយថាច្បាប់នេះនឹងបើកសិទ្ធឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងក្នុងការរៀបរៀងគណៈបកនយោបាយដទៃមិនឲ្យធ្វើនយោបាយលោកថាប្រសិនបើច្បាប់នេះត្រូវបានអនុម័តមែននោះវាគ្រោះថ្នាក់មួយដល់ប្រជាធិបតេយ្យនៅកម្ពុជាអំឡុងឆ្នាំ2007និងឆ្នាំ2018នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទម្រាញ់ឲ្យរដ្ឋសភាធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោប
ដែលធ្លាប់តែដាក់មកដៃសភានោះហើយបានបើកផ្លូវឲ្យក្រសួងហាផ្ទៃនិងតុលាការអាចផ្អាករកគ្រប់លីគណៈបញ្ញោបាយណាមួយចោលក៏បានប្រសិនបើក្រសួងរកឃើញថាគណៈបញ្ញោបាយនោះបំពានទៅលើច្បាប់ថ្មីនេះមេត្រា 6 អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការលើកឡើងរបស់សមាជិកសភាអាមេរិកនេះវាគ្មានឥទ្ធិពលអ្វីមកលើកម្ពុជានោះទេហើយរដ្ឋសភាកម្ពុជាក៏បានកំណត់របៀបវិរៈក្នុងការប្រជុំអនុម័តវិសោធនកម្មច្បាប់នេះហើយដែរលោកបញ្ជាក់ថាកម្ពុជាមានអធិបតេយ្យភាពរបស់ខ្លួនហើយគណៈបកនយោបាយកម្ពុជាគឺមានច្រើនសម្រាប់ប្រជាជនកម្ពុជាជ្រើសរើស គេរំលឹកគណៈបកបានតែក្នុងករណីមានកំហុសធ្ងន់ធ្ងរដែលប៉ះពាល់ដល់សន្តិភាពសន្តិសុខជាតិក៏ដូចជាបែកបាក់ជាតិអានឹងបានវាចូលដល់ថ្នាក់ហ្នឹងដូចជាធ្វើបដិវត្តន៍ទៅនៅក្នុងអរដ្ឋអាមេរិកចឹងតែអរដ្ឋអាមេរិកយកត្រូវឲ្យធ្វើបដិវត្តន៍ដើម្បីផ្ដួលរំលំរដ្ឋអភិបាលថាអត់បានអាមេរិកទេអានឹងវាដូចតែគ្នានឹងបើគាត់ថាឆ្លើយថាអត់បានទេអានឹងកម្ពុជាក៏អត់បានដូចតែគ្នា នយោបាយបាទអង្គការខ្លមើការបោះឆ្នោតហៅកថាខំប្រែលោកកុលបញ្ញាមានប្រសាសន៍ថាសាររដ្ឋអាមេរិកជាហត្ថលេខីមួយនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលធានាកម្ពុជាថាជាប្រទេសមួយដែលគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យសេរីពហុបកហៅការដែលសមាជិកសភាអាមេរិកធ្វើការរិះគន់ទៅលើវិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញោបាយនេះព្រោះច្បាប់ថ្មីវាហាក់បីដូចជារុញឲ្យកម្ពុជាធ្វើដំណើរចាកចេញពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកហ
ខណៈដែលរដ្ឋាភិបាលកម្ពុជាប្រកាសការច្បាប់ដ៏ជំរុញចម្រាស់នេះកាលពីពេលថ្មីៗនេះសមាជិកសភាអឺរ៉ុបម្នាក់ក៏បានដាក់ញត្តិទៅសភាអឺរ៉ុបឲ្យចេញសេចក្តីសម្រេចជាបន្ទាន់មកលើកម្ពុជាហើយក៏ចង់ឲ្យអឺរ៉ុបប្រើប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនដើម្បីជំរុញមកកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សនិងគោរពសិទ្ធិមនុស្សផងដែរសមាជិកសភាអឺរ៉ុបរូបនោះប្រួយបារម្ភថាកម្ពុជា
ายក
ខណៈការបោះឆ្នោតជិតចូលមកដល់ដំណាងសហគមន៍ក្រីក្រមួយចំនួនក្នុងក្រុងភ្នំពេញបានសម្រុកស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលឲ្យបញ្ចប់ចំនួនដីធ្លីក្នុងសហគមន៍របស់ពួកគេដោយថាបរដ្ឋាភិបាលឲ្យបញ្ចប់វិវាទនេះបានមិនបោះឆ្នោតជាការជួយបង្កើនប្រជាប្រិយភាពដល់គណៈបកកណ្ដាលអំណាចទៅវិញទី ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាពលនៅឈៀមបីខែទៀតហើយការពីថ្ងៃទី16ខែកុម្ភៈកន្លងទៅប្រជាពលរដ្ឋមានចំនួនដីធ្លីបួនសហគមន៍មានអតីតបង្កក់បុរីកិឡាប្រលានយន្តហោះនិងក្រុមស្ត្រីបង្កក់បានចេញមកតវ៉ាជាថ្មីទៀតដំណាងសហគមន៍ប្រលានយន្តហោះអ្នកស្រីច្រៃនេះបានប្រាប់អ្នកសារព័ត៌មាននៅមុខក្រសួងដែនដីថាប្រដ្ឋាភិបាលបានគ្រប់គ្រងអំណាចរហូតដល់បច្ចុប្ប
ដែលមានការរងគ្រោះដោយសារការបោះឆ្នោតនៅពេលខាងមុខនេះ ពីបោះស្មៅហើយឬយើងនៅប្រជុំនឹងការរងគ្រោះដោយសហគមន៍ផ្សេងៗយើងមើលឃើញនិយាយក្ហមបឹងកក់ការអញ្ចឹងបោះស្នាប់គេឃោសនាអត់យកទៅណាទេឲ្យជាប្រវត្តិបោះស្នាប់ឲ្យពួកគាត់គណៈបកគាត់អញ្ចឹងយើងមើលថាត្រីរដ្ឋាភិបាលឬគណៈបកយើងមិនថាគណៈបកណាយើងនិយាយថាកន្តិសេះគណៈបកកណ្ដាលអំណាចហ្នឹងតែម្ដងយើងមើលឃើញគាត់តែឃោសនាល្អល្អសម្រាប់ជាប្រវត្តិធ្វើនេះធ្វើនោះណាអត់យកនេះអត់យកនោះប៉ុន្តែចុងក្រ
ស្រ្តីម្នាក់ទៀតអះអាងប្រហាក់ប្រហែលគ្នាថាការបន្តអូសបន្លាយចំនួនដីធ្លីនេះវាជំរុញឱ្យជីវភាពរបស់ពួកគាត់ជួបការលំបាកប៉ុន្តែប្រសិនបើដោះស្រាយនៅពេលនេះពួកគាត់នឹងមើលឃើញពីស្នាដៃរបស់រដ្ឋាភិបាលជាក់ស្ដែងក្នុងការជួយប្រជាពលរដ្ឋក្រីក្រ ตาปุ่ยยำจะเข้มไว้ตาสไงบกเนี่ยตาตัวช่วงมันก็ยึดติดทอไอ้ปุ่ยยำเสียไม้เสียเอ้ยแต่ว่าปุ่ยยำเนี่ยได้กอดบ่อดึงยำมาเป็นหน้ากอดดึงยำสับใบสับยางแต่กรงก็เกะกะห้างยำให้ปุ่ยยำเจียบเจียบรถในรองจำดานาที่เจียบตาหดชนะไม้บัดอ้ายบกตะบ่อบัดอ้ายเด้ได้การศึกษาเก่าได้ปุ่นแผงชนะไม้ตาไอ้ปุ่ยยำชื่อจับในห้องจำดานาที่ได้ดำเนินการสายปุ่ยยำเนี่ย ตัวอย่างน่าก้าวตะวันระบอบปู่ควันในมกระซ่วงมันตัวบานลาตะพาร์ตีโดยสารมนตรีระบอบกระซ่วงได้มกตัวตัวยับบันเลือกลางทางกับอะไรนี้สลาริทนีพนมเป็งเชี่ยดอสไลเนี่ยน้องเปียสลาริทนีพนมเป็งหลบเม็ดเนี่ยแผลได้เงินประสาทาสลาริทนีพนมเป็งกับมงถวยการดอสไลดำไปเป็นชอบปัญหาอย่างนี้นี่ยั่วเลยคาติการทางในกรมการเงินพิเศษสลุมในทางลูกเสียเพริ่มเงินประสาทารัฐาภิบาลกูแต่ถวยการดอสไลปัญหาได้ทีนี้อ่อยบานชับก็มาประชีพบรอด อ๋อจมเนื้อแต่เลือดรัฐาภิบาลโดยทางการบรรทัดตกอัยประชีพบรอดรองครูปัญหาในทรีโดยต่อว่าโดยนี้วิมันบานจมเนื้ออับไว้ร้อยกู้เมียนแต่ทั่วอัตการอำนาจบัดบ้องสนับชาติเนเปิลขังหกบาตามเนี่ยต่อว่าอาอังคาประสันบามันเมียนอำนาจสายเต้ปุ่กี้ดังงอมขี้ดาต่อว่ารหดหายประโมสักกลมเสียงเพียรทั่วการต่อสู้มาเต้ดังใบเตรียมเตี้ยอยู่แต่ทั่วในขนมเรื่องในทรี จะลงในนิ้วมันเนี่ยสับเจตีเมตรัยปอดมีสำคัญนะเปิดโปรลิมไงสกนี่ดาริกาชูนดาริยมสาวม้าสมัยจับทำตายปนไหนเวทเชียวเซียมอันเชียสำเร็จประเทศสัตว์ตายบาร์เตเชียนเปลี่ยนเลือดตะไนบำบัดผู้ชายหนังอายองจับตกเนสนาหาเจ็ดเปิดประกอบเชียสตรี Oh, my God.
ដែលទីស្វែងយល់អំពីកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជាបានវិលមកជួបលោកអ្នកនាងមនស្សស្ដាប់ជាថ្មីទៀតហើយនៅថ្ងៃសុខតាមកំណត់ដែលមានលោកវិក្មិននថមណ្ឌិតរដ្ឋិពលប្រធានអង្គការសង្ឃៈប្រជាជាតិយើងឬអង្គការអ៊ុំនីអ៊ីនធឺណាសិនណលក៏បានវិលមកជួបលោកអ្នកនាងដើម្បីជម្រាបជូននៅព្រឹត្តិការណ៍សំខាន់ៗ แต่ตนตนึงปัญญาโยบายในขนมปฏิกรรมปีเชียร์ลูกหนึ่งถูกบัตรวิเชียร์จูนเลยเนี่ยสำหรับไอ้บ้านซีจำเริงแต่จีดมโบเนี่ยเข้มส้มจำเรียบซัวลูกเวียขมันนะทะบันเดอร์ติปโปจมุนสันจำเรียบซัวลูกจำเรียบซัวป่ะใช่เอาคนลูกเอาแล้วนี่ส่งเชิญลูกเลือกยกประเทศอันบัตสำคัญสำคัญในลูกเมื่อเคยในขนมปฏิกรรมปีเชียร์คือไปจองคราวนี้แต่ตนโดยเชียร์การในลูกสามเรียงซีประเทศคณะป่าสังกูเชียร์ตัวบันเลียชกปีดำเนินประเทศตะไฮในวิเชียร์ไอ้เกรดเดลูกแต่งแต่
ហើយនឹងករណីទី3ដូចជាករណីរដ្ឋាភិបាលលោកហ៊ុនសែនកំពុងជំរុញឲ្យមានការធ្វើសោធនកម្មច្បាប់គណៈបដិយោបាយព្រឹត្តិការណ៍ធំៗដែលតេតនាយុជីវិតជាតិទាំងនេះមានសារៈសំខាន់ដល់លោកអ្នកស្ដាប់ឥឡូវនេះសូមលោកវាគ្មិនធ្វើបទវិភាគអញ្ជើញចាលោក ជាមួយសួរអស់លោកអ្នកជាខ្មែរស្នាជាជំរុញពិភពលោកទាំងអស់បាទព្រឹត្តិការណ៍ថ្មីថ្មីនៅប្រទេសកម្ពុជាតាំងពីថ្ងៃ11កុម្ភៈរហូតមកដល់ថ្ងៃ16ដល់7កុម្ភៈនេះឃើញថាមានការវិវត្តចម្លែកចម្លែកនិងគួរឲ្យភ្ញាក់ផ្អើលរឿងទី1គឺលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិកម្ពុជាបានលៀនលែងចេញពីតំណែងប្រធាន ដែលជាការធ្វើឲ្យសង្គមបរតខ្មែរនិងអ្នកតាមដានព្រឹត្តិការណ៍នយោបាយកម្ពុជាមានការភ្ញាក់ផ្អើលជាខ្លាំងពីព្រោះការប្រកាសលៀនលែងនេះធ្វើឡើងភ្លាមៗដោយអ្នកតាមដាននិងមហាជនខ្មែរទាំងក្នុងប្រទេសទាំងក្រៅប្រទេសមិនបានទទួលដំណឹងឬក៏ពាក្យតតគ្នាថានឹងមានគម្រោង សំណាក់លោកប្រធានសំរងស៊ីលៀនលែងភ្លាមៗដូច្នោះទេការនេះធ្វើឲ្យមានការសង្ស័យនិងការចាប់អារម្មណ៍ព្រមទាំងបារម្ភនិងព្រឹត្តិការណ៍នយោបាយប្រទេសកម្ពុជាផងនិងរបៀបដែលលោកសំរងស៊ីដឹកនាំហើយនិងអនាគតនៃគណៈបកសង្គ្រោះជាតិនិងអនាគតនយោបាយប្រទេសកម្ពុជាប្រចាំឆ្នាំ2017និង2018នេះផងបាទដូច្នោះថ្ងៃនេះខ្ញុំនឹង ធ្វើការវិភាគរបស់លោកសំរងស៊ីនេះហើយនឹងការចាប់ខ្លួនរបស់លោកជំសុកដែលជាវាគ្មិនដែលជាអ្នកធ្វើវិភាគយ៉ាងក្លាហានអំពីស្ថានភាពប្រទេសកម្ពុជាបច្ចុប្បន្នជួបជាមួយនេះដែរខ្ញុំនឹងធ្វើវិភាគគោលគោលខ្លះៗអំពីគម្រោងនិងអនុម័តច្បាប់ស្តីពីគណៈបកនយោបាយដែលគណៈបកប្រជាជន រៀបចំធ្វើនៅថ្ងៃ20កុម្ភៈនេះបាទដូច្នេះទីមួយខ្ញុំសូមចាប់អារម្មណ៍និងវិភាគខ្លះៗអំពីករណីលោករង្ស៊ីអំពីករណីលោករង្ស៊ីដោយធ្វើសម្បត្តិលៀនលែងនិងប្រកាសលៀនលែងពីឋានៈប្រធានគណៈបកសង្គ្រោះជាតិនេះគឺជាការដែលយើងជាអ្នកតាមដានព្រឹត្តិការណ៍និងតាមដានរបៀបដឹកនាំរបស់លោករង្ស៊ីប្រមាណជា 30 ឆ្នាំមកហើយគឺយើងមានការចាប់អារម្មណ៍និងបារម្ភអំពីអរិយាប័ត្រនេះហើយនឹងផលវិបាកនៃអរិយាប័ត្រអ្នកដឹកនាំនេះចំពោះគណៈបកសង្គ្រោះជាតិផងនិងចំពោះអនាគតនយោបាយកម្ពុជាប្រចាំឆ្នាំ2017-2018ផងទីមួយយើងសង្កេតឃើញថារបៀបដែលលោកសំរងស៊ីធ្វើការសមាជិកហើយលោកសំរងស៊ីខ្លួនឯងបាននិយាយខុសជាភៅ ចុងក្រោយរបស់លោកសរសេរជាភាសាអង់គ្លេសលោកថាលោកជាអ្នកដឹកនាំដោយធ្វើអ្វីស្រេចនឹងចិត្តគ្មានសួរយោបល់អ្នកណាហើយតែលោកសមាជិកហើយលោកជំនះធ្វើតាមសេចក្តីសម្រេចចិត្តរបស់ខ្លួនឯងគ្មានស្ដាប់អ្នកណាទេហើយលោកអត់ខ្វល់ពីផលវិបាកនៃការសម្រេចចិត្តនោះទេទីពីរការធ្វើសេចក្តីសម្រេចចិត្តភ្លាមៗហើយលៀនលែងនេះបោកសំនិងព័ត៌មានផ្ទៃក្នុង
ហើយត្រូវមើលឃើញថាជាការបោះឆ្នោតដណ្ដើមអំណាចរវាងជួននិងខ្មែរពីព្រោះ
ก็จมเล่นนอนประเทศเขมรอย่างนะปะปองนอนกันแต่ยั่วตอนโลกเนี่ยนักนอนอย่างนะเดี๋ยวต้องคอยคาดไป
ทำไมตา
ตั้งปีชนะมาป้อนตำบลโดยเก่าสมุย
សូមអរគុណលោកអ្នកបណ្ឌិតរិទ្ធិពលប្រធានអង្គការសង្គមប្រជាជាតិយើងឬអង្គការអ៊ុំនីអ៊ីនធឺណាសិនណលដែលលោកបានផ្ដល់បទវិភាគឬព្រឹត្តិការណ៍ធំៗទាក់ទងនឹងស្ថានភាពនយោបាយយ៉ាងក្តៅគគុកដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាតាំងពីដើមឆ្នាំ2017ចាសសូមអរគុណលោក យើងខ្ញុំសូមបញ្ជាក់ជូនលោកអ្នកស្ដាប់ឲ្យបានជ្រាបថាឆាប់ឆាប់ខាងមុខនេះវិទ្យុស៊ីមអិននឹងស្វែងរកជួបលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិឬថ្នាក់ដឹកនាំជាន់ខ្ពស់តំណាងគណៈបកសង្គ្រោះជាតិដើម្បីសូមសេចក្តីបំភ្លឺតបចំពោះការចោទប្រកាន់នានាដែលទាក់ទងនឹងសេចក្តីប្រកាសជាបន្ទាន់របស់លោកសំរងស៊ីកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2017ក្នុងការលាសុំឈប់ពីតំណែងប្រធានគណៈបកសង្គ្រោះជាតិនោះក៏
ដែលមានក្រុមប្រឹក្សាពិសេសដោយតទៅនេះ ក្រសួងសិល្បៈហើយនិងគណៈកម្មការយុវកម្មការសង្គមជាតិបានជួបប្រជុំគ្នាដើម្បីបានសម្រេចទូទៅគ្នាបានប្រកាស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 ទូទៅគ្នាបានប្
ในการที่เราจะมีความสามารถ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 ในการ
ក្រុមប្រតិភពគឺបន្តពីការរៀនរៀនរបស់លោកសុភាសរបស់ទីគឺលោកប្រធានស្ដីពីក្រុមសិក្ខាឬក្រុមសិក្ខានឹងឡើងទៅជាប្រធានស្ដីពីសិក្ខាសាស្ត្រតាមវិស័យនៃកតើចំណែកជំនួសដែលទទួលឬហើយពីការរៀនរៀនរបស់លោកសមាជិកគឺសូមឲ្យអ្នកស្ថាបជាតិរបស់ជាតិនេះថាព្រះជាអ្នកដំបូងទៅគាត់ស្គាល់ដើម្បីគាត់ឆ្លើយបានបកបាយនៅមូលហេតុដែលគាត់បានរៀនរៀនចេញពីក្រុមប្រតិភពសូមអរគុណ សូមបញ្ជាក់រំលឹកជូនបន្ថែមថាចំពោះការសូមលាឈប់របស់លោកសំរងស៊ីពីតំណែងប្រធានគណៈបក្សសង្គ្រោះជាតិនោះគឺលោកបានជម្រាបសមាជិកសមាជិកានៃគណៈកម្មាធិការនយោបាយរបស់គណៈបក្សសង្គ្រោះជាតិដែលលោកបានថ្លែងតាមរយៈកិច្ចប្រជុំតាមវិធីប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាទំនើបដែលអាចស្ដាប់គ្នាលឿននិងមើលឃើញរូបភាពគ្នាទៅវិញទៅមកនោះឬហៅថា Conference Call ដែលធ្វើទំនាក់ទំនងពីទីក្រុងប៉ារីសប្រទេសបារាំងទៅកាន់រាជធានីភ្
ពេលនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រសាសន៍បំភ្លឺបង្ហាញបញ្ជាក់ជំហររបស់លោកសំរងស៊ីអំពីការលាឈប់នេះដែលមានខ្លឹមសារពិតស្ដាយ៉ាងដូចនេះ អ្វីដែលខ្ញុំអាចបញ្ជាក់បំភ្លឺបន្ថែមនៅពេលនេះខ្ញុំគ្រាន់តែសូមដកស្រង់យោបល់អត្ថាធិប្បាយអ្នកតាមដានចំពោះ ដើម្បីបបផាច់មួយដែលយើងស្រឡាញ់លឹកលុបក្នុងចិត្តរបស់យើងខ្ញុំតែនិយាយជាញឹកញាប់មកហើយថាតំណែងមិនមែនសំខាន់ទេអ្វីដែលសំខាន់គឺឧត្តមគតិរបស់យើងអ្វីដែលសំខាន់គឺភាពស្មោះត្រង់របស់យើងគឺភាពថ្លៃថ្នូររបស់យើងថាយើងចង់បានអីយើងត្រូវតែហ៊ានលះបង់ទាំងអស់ដើម្បីឈ្មោះ ទៅគួរដៅរបស់យើងតែវាត្រឡប់មកការលេងរបស់ខ្ញុំនេះឥឡូវយល់ទៅអស់គ្នាហើយគឺដើម្បីការពារគណៈបកបើខ្ញុំនៅធ្វើជាប្រធានហើយគណៈបកត្រូវជារំលាយតើវាមានន័យអីវាខូចខាតដល់ផលប្រយោជន៍យើងផលប្រយោជន៍គណៈបកផលប្រយោជន៍ជាតិយើងចង់បានអីយើងចង់បានការបោះឆ្នោតដោយសារយើងចង់បានការផ្លាស់ប្ដូរការរយៈការបោះឆ្នោត តែគេមានបំណងរំលាយគណៈបកយើងហើយគណៈបកយើងរលាយពិតយើងអត់បានចូលរួមក្នុងការបោះឆ្នោតអាការបោះឆ្នោតនោះវាអត់មានន័យតែម្ដងប៉ុន្តែយើងក៏បាត់បង់ឱកាសជាប្រវត្តិសាស្ត្រដើម្បីនាំឡងទៅតាមផ្លាស់ប្ដូរដែលវិជាធម៌ចង់បានគ្រប់កលៈទេសៈខ្ញុំនៅតែរក្សាឧត្តមគតិសង្គ្រោះជាតិជានិច្ចក្នុងបេះដូងរបស់ខ្ញុំ អនាគតនៅវែងឆ្ងាយដូច្នេះយើងទាំងអស់គ្នានឹងមានឱកាសសង្គ្រោះជាតិជាបន្តបន្តធ្វើការជាមួយគ្នាតាមរូបភាពណាមួយក្នុងក្របខណ្ឌណាមួយតែបំណងយើងនៅដដែលគឺសង្គ្រោះជាតិអោយក្រោយតបលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រី ខ្ញុំសូមបញ្ជាក់ជាថ្មីទៀតថាកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2016កន្លងទៅថ្មីៗនេះលោកសំរងស៊ីបានប្រកាសលៀនលែងពីតំណែងជាប្រធានគណៈបកសង្គ្រោះជាតិនោះគឺលោកបានប្រកាសឡើងនៅបន្ទាប់តែ11ថ្ងៃប៉ុណ្ណោះពីថ្ងៃដែលហ៊ុនសែននាយករដ្ឋមន្ត្រីបានជំរុញឲ្យរដ្ឋសភាពិចារណាកែប្រែមាត្រា 1 ចំនួនរបស់បកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជានឹងគឺក្រុងនឹងជួបជុំគ្នាដើម្បីនឹងធ្វើសេចក្តីអនុម័តទៅលើសេចក្តីសម្រេចការកែប្រែមាត្រា 1 ចំនួននៃច្បាប់គណៈបកនយោបាយដែលក្រុងនឹងជួបនៅថ្ងៃទី 20នៃខែកុម្ភៈឆ្នាំ2017ឆាប់ៗមកនេះឈូសឹមអិននឹងតាមដានរឿងនេះជាបន្តដើម្បីនឹងនាំព័ត៌មានពិតយកមកផ្សាយជូនលោកអ្នកនាងឲ្យបានជ្រាបជាទីស្ដាប់ជាបន្តបន្ទាប់នាពេលខាងមុខចាសសូមអរគុណ ដើម្បីលើកទឹកដីនិងបំបត្តិពុះសាសនៃប្រជាជាតិមួយឲ្យបានក្នុងយុគសម័យទំនើបនេះបរទេសឈានពានត្រូវបញ្ចូលនៃក្រុមជនរបស់ខ្លួនឲ្យបានច្រើនលើសលប់ចូលមកលុកឡំលើចំនួនប្រជាពលរដ្ឋនៃប្រទេសរងគ្រោះដើម្បីកុំឲ្យត្រូវលើកទឹកដីបំបត្តិពុះសាសន៍ខ្មែរបានតតែប្រជាពលរដ្ឋខ្មែរគ្រប់រូបចេះដឹងឲ្យច្បាស់អំពីប្រវត្តិពិតនៃការឈានពានរបស់បច្ចាមិត្តមុននឹងវត្តសុសីមិនបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញ
ជាតិនិងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្តល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ